បាទហ្នឹងប៉ុណ្ណឹងឲ្យបើកុងតាក់វាសម្រាប់ចែកភ្លើងទៅបងប្អូនបាទមកចែកភ្លើងទៅបងបានភ្លើងជប់អត់ហើយក៏កាលនេះក៏មិនបានភ្លើងមកដែរភ្លើងនឹងមកនេះក៏មានដែរមកហ្នឹងដែរហើយកាលណាយើងក្នុងឆ្នាក់អណាអុកជាងមកជាប់ទេតែយើងខាច់នេះកាច់មកមកឆ្វេងបាទដើររកមិនសិនហ្នឹងប៉ំនេះសម្រាប់បែកថាបញ្ជាកម្រិតសិនភ្លើងខ្លាំងបាទភ្លឺភ្លឺឬក៏ថាភ្លើងក្នុងអាគារក្នុងអប់មួយតែដោយឡែកនេះគឺបញ្ជាធៀបគឺជាធៀបព្រោះថាបញ្ជាធៀបមួយណាលើជំនួសមកជាធៀបវាអាចដើរទៅអស់ហើយឧបករណ៍របស់វាក្នុងមួយប្លុកហ្នឹងវាមានអានេះសម្រាប់កំពល់ម៉ែត្រឬសម្រាប់កំពល់អំពែម៉ែត្រម៉ែត្រលីកំពស់ធៀបដែលត្រូវលើលើប៉ំនេះហើយរនេះគឺថាអំពែអប់មួយពេលដាក់ខូចបានអត់ដែរខូចផងអត់ពីខាងតាមទីស្ទល់បានជំនាញអត់ដែរខូចមិនថាយើងប្រើប្រយ័ត្នໃຫយតែអត់មានឲ្យគ្នាមកចុចមកកាច់មកអីលេងនេះខ្លាចវាមានបញ្ហាបងឲ្យខាងការណាមួយនេះវងជាងខ្លួននេះបានបានជួយជឿលឿនហ្នឹងមែនបងបើអត់ជួយលឿននេះជួយនេះអានេះក្នុងឧបករណ៍ទាំងអស់ហ្នឹងយើងមានតែមួយសិនតែទាំងអស់អឺយើងមានអាឡង់តែមួយថាតើឧបករណ៍ទាំងអស់ហ្នឹងទៅដល់អត់ចុចទៅវាឡើងវាភ្លឺវាក៏បានតែថាវាអូបេរេតតាមអ្វីដែលមានខុសជឿបានយើងចុចចឹងហ្នឹងតែណា